បាទជម្រាបសួរម្ដង ចាជម្រាបសួរ បាទដូចជាជម្រាបសួរបងប្អូនទស្សនិកជនដែលកំពុងតាមដានទស្សនាផ្ទាល់សម្រាប់ខ្ញុំបាទលឹងសុខៀងផ្នែកចម្រៀងហើយក៏ជាតារាសម្ដែងផងដែរ ចា បាទថ្ងៃហ្នឹងគឺថាមានកិត្តិយសមែនតែនដែលបានចូលរួមក្នុងកម្មវិធី CTN បាទដើម្បីរៃអង្គាសថវិកានៅគេហៅថាការពារព្រំដែនយើង ចា បាទ ចា សម្រាប់ខ្ញុំផ្ទាល់គឺមានអារម្មណ៍មួយថារីករាយហើយរំភើបមែនតែនដែលមហាគ្រួសារខ្មែរយើងនៅពេលដែលប្រទេសយើងជួបគេហៅថាបញ្ហាគឺបងប្អូនខ្មែរយើងមិនថាក្នុងស្រុកក្រៅស្រុកគឺថារួមគ្នាជាធ្លុងមួយ គឺថាថាការពារជាតិយើងល្អមែនតែនបាទ ចាបងអូន បាទ ចាហើយនៅពេលដែលបងអូនមានឱកាសចូលរួមជាមួយនឹងកម្មវិធីសប្បុរសធម៌របស់មូលនិធិ CTN អាចធ្វើអ្វីបានរបស់អ្នកទាំងពីរគាត់ជញ្ជូនស្បៀងបងអូនវិញ សម្រាប់ខ្ញុំផ្ទាល់ក៏ដូចបងអូនទាំងពីរដែរបានន័យថាក្នុងនាមយើងជាយុវជន ចា គឺមិនត្រូវខ្លាចគឺយើងត្រូវតែពុះពៀ ចា បាទគ្រប់ឧបសគ្គនៅពេលដែលជាតិយើងត្រូវការ ចាបងអូន បាទ ចា ពួកយើងគឺជាទំពាំងស្នងឫស្សីបាទអញ្ចឹងយើងត្រូវតែរឹងមាំបដូរផ្ដាច់ដើម្បីការពារនៅមាតុភូមិរបស់យើង ដែលដូនតាយើងបានបន្សល់ទុកឲ្យរហូតដល់បច្ចុប្បន្នបាទ ចាមានទួនាទីចង់ជួយអ្វីដែរជូនស្បៀងគេមានពីរអ្នកឲ្យស្ម័គ្រចិត្តជូនស្បៀងអត់ សម្រាប់ខ្ញុំបាទបើសិនជាមានឱកាសអញ្ជូនស្បៀងក៏ធ្វើបាទបានទៅដល់ព្រំដែនហើយគឺយើងត្រូវធ្វើទាំងអស់អ្វីដែលគេហៅថាកងកម្លាំងយើងគាត់ខ្វះ ចា បាទ អរគុណសម្រាប់ទឹកចិត្តដ៏ថ្លៃថ្លារបស់បងអូនចាសូមបន្ត បាទ ដល់បងអូនស្រីបន្ត